ประกวดไปเจออย่างมวยครั้งพยนต์ตีมวยนั่นคือเรื่องตะไลในการติงโจนั่นไงในการติงโจนั่นนั่นเป็นกว่าติงบานถลายเข้มสบายจัดยังเอากว่าติงปัดไทยมูลให้ได้ทรายยังติงไม่กูมันออกได้บ้าออกแต่ปูช้านะตะไลบุคคลทำไรไปบองจังบานอายุเวงบุญดอกมาพยชนะโดยพยนต์ในบานดาวมอนนี้เอาไว้ในยังบานแผลแต่ก่อนคือตีมวยคือคุณภาพในบรรดาพอลบอกยืนนั่นเตอให้ยังยกการปิดมาเชื่อยืมเอาของไทยคือเตออันนั้นยูเตอร์เกี่ยกงต่อเกี่ยกงต่อสควอยืมเกี่ยกงต่อปราบว่ายืมเตะบ่เชื่อบอกมาโซมอันนี้ไงคือเป็นสู้ตลอดปลุกไม้บองโปนแต่ออดได้ตามดันเทศนาบอลยกการคล้ายระบบพินไอทีวีได้ทั้งไงในตัวบ้านมันจูบองยืมสภาพบ้านจะเป็นสู้บอกบ้านจะเป็นสู้สบายยังเต้บอกไปคืนนี้มันจะทมมันเลยหรือถ้าล้างจอบ้านตะแคงองศาลีเนี่ยบอกให้สกตุกอย่างนั้นได้บอกมันถึงเขียวติบ้านในครั้งมันจะเจี๊ยยืนบ้านมอดอส่งยืนก็ได้กัสติดขอบคะแนนนะบ้านกัสติดขอบคะแนนคนชนะไทยทั้งไงนี่คือเชียร์การวิธีมวยได้บองปอนยืนเชียร์การกระทำตลอดบองได้มีเหมือนน้องจอมปากกาแต่เชียร์ชีวกรรมเชียร์เซ่bà nè là miếng nọ cũng đất chia sẻ cần bà chắc ngày đi nôm mà chụp bà chỉ muốn nó bong dùng smarт đó đại chi anh vậy bà làm sạ cần cùng ru mui hay gọi ta chụp chơi tràn bà tầm đại ca bà từ lừa ca thua ai chịu ca bong tuần chắc ngày ní cứ chi áo ca lõ hay nhom trong châu ruộng chùm này tích ca bong châu ruộng ca bắt đo chi cùng đất sủng khăn đó nè bà chạy tôi chỉ muốn nó tập bốn cái bong óc tay mà đón đại bong chập đao mà chi vào cắm rồi giờ hạt bay đi chìm lật tới cao hình tỷ bà đã xa bong miên cả test nặng vì sai cái đó chơi vô khơiอย่างนั้นông pi con đầm lay để ca bạc cao rong chặt được chi từ bông này là bà tầm bát tứ sỉ mẹ hồi vốn vì mình tờ dương mình tờ thưa tờ bát lật chi tờ bát pon năng này vậy để dương cái bông tờ miên mô tờ nặng phiệp luôn ai khăng trên cây mà phật vào ngày nắngคือปากกาcàngนี้ให้ปากกาcaoโอซีตลอดปลุกวัดตะเตียยังvậy bà chạy sải luôn đây khơi nhờ đôi chươngสบอยสเตอร์ทลอดตะไปอดเมียนตำไรไอ้ตีโกเจ้าในตามcáiไรน้องคือสมบัตินะคือโดยพนุ่มจังปะไตว่าไงคือคุยยนมันประมาณประโมเมาไอ้สบเลียดในตามบางทะเลสาบในคือโยสักโยตุลุในเป็นตำไรนั่นคืออาสบนั่นคือเจ้ามองตอนนี้ว่าเจ้าปิ้งนั่นจังอ๋อตอนในปัจจุบันนี้คือยังบานตัวประเด็นก่อนไวตัวจิมาซื้อยังมาลุยังมาไกลในเธอเจอกระเบาว่ามันทานสบออสเตอร์หรือก็สบเลียดตีจังอันนั้นก็ประกาศกลมนั่นไปเจมาเพย์กลมก่อนเอาปกตินั่นบ่าให้ไปยังเงียบมือตัวกระไรกับโนสำรามเพื่อยังชื่อยังเอากอดเรนโยเจกับปองเมาส์บ่าแล้วไปยังมาลุยังไปปูยังปีม้วนยังติงสำรามเมาแต่มาดองปัจจุบันนี้ยังชื่อยังติงกับปองต่างอ้อนั่งยังมาเอากาไก่ชนะไปปูเรื่องมวยจนม้วนคือจะการดังจูนจะเรื่องอะไรสำคัญจังประกอบชนะเนี่ยน้องยมอุตหะโดยเจอยังไวสบออสเตอร์จังไปไวตัวจีมาสาวหอยยังโยมาเต้าคือมาเต้าในยังมาปลามาเต้าถึงมาดองปันเปอร์เซ็นต์ยังโยตั้งสบอใหญ่ๆมานั่งยังดักมองมาเต้าปันยังมาผลิตมาแต่กระลาเต้าในจังเถอะยังประกาศการเนี่ยปวดกอดในดับบอลนั่งยังเคยโตที่ปัจจัยเปอร์เซ็นต์ในรอบมาพาย30กรมหรือก็เหมือนจะกรมหัวในวิจิตรขณะบ่าและขณะกูซาเต้ให้ยังตัวติงดังจูนมาให้ยังประเรียนตัวกอดยังทอมตัวประเรียนตัวอันนี้คือชื่อคุณหนุ่มไล่แต่ยังออกจาสำหรับสบายจัดบ่าเคยอันยังให้เพื่อไงอัดซื้อประบาจัดนี่คือสบายจัดในซานจังลุยนักเวียบานตัวดอตันไปเชื่อประวัติได้กอดประมาณประโมกาสำนองให้กาสำนองประเทศยังในปีเศรษฐกิจวิริจุมร้าวอากาศสำนองนั่นไปเชิญในจังเราไปจานตัวไปยังอัดชนัยที่อันนั้นรัฐปัญหาปัจจุบันนี้คือในยังชนัยมันจานให้ประมาณประโมโยมาโจยังรอบโรยเต่าลงมาไทยเนี่ยแบบบอกจองประดามสนุมือเตียนแต่ซาแต่ปัจจุบันนั้นยังเคยทาโฮยุนประดามไอทาเชียร์กรมฮนตีมวยแต่เจ้าvà ai thà rồi chỉ cầm hôn tí muối đây là nua mong bông cả sẽ coi những cái này sầm mèo và anh ấy chơi trong đó sùng hạt np đại bông bền vụ còn chơi phơi của bông thứ ấy hay những cái nhạo viên dục tôn chở đá đây cái chắp aram từ lứa cái này từ chia và phơi chia sợi riêng nàyถ้าvới anh vì chỉ ho là cái tập cột để chơi phao pha pó hay rồi person gì tiêu ho trong này mà đó person gì ở tại để chôn bóng này để lo tập cột cung một thâu thi đao một bóng np là cái ao đầm lay ở trên coi tình lũ bông sầm mèo bông vô mình nhưng mà từสบายจัดปัจจุบันยังเจอสนายโดยสามีทำไมนี่คือยังมีองค์จักในกอดกาเราทำไมนะประกวดไปเชื่ออย่างมวยครั้งพยนต์ตีมวยนั่นคือเรื่องตะไลในการติงโจนั่นในการติงโจนั่นนั่นเป็นกว่าติงบานถลายเข้มสบายจัดยังเอากว่าติงปัดไทยมูลให้ได้บ่มูลให้ได้ทรายยังติงไม่กูมันออกได้บ้าแต่ปูช้านะตะไลไอ้อันนั้นอะไรยังโรยเต้าจงกากะไลนั่นวันนั้นไปจะเอียดไปเอากว่าติงอันนั้นนั่นยังตะวันกะไลทำไมจะโอ้ยังสกอร์ตีต่างชาติสมัยในการได้ติงประโมออนนั่นจังเบอร์แปะเป็นการประกวดไปเชื่อต่างออกนั่นสมัยขยมเอาตะคื
ឃើញរោងចក្រជីផលិតមកគឺខ្ញុំមកតែសប្បាយចិត្ត សប្បាយហើយជំរុញឲ្យ ទៀតរហូតដល់មានការងារខ្លះខ្ញុំចូលរួមជាមួយទៀតដើម្បីផ្ដល់ជាបទពិសោធន៍ដល់ជាស្អីដែលជាអាចកែតម្រង់គ្នាទៅវិញទៅមកបានដើម្បីឲ្យគាត់ផលិតហ្នឹងឲ្យតែមានគុណភាពពួកខ្ញុំចង់ឲ្យគាត់ផលិតប្រកបទៅដោយគុណភាពពីព្រោះអាគុណភាពនេះវាជាគុណតម្លៃទៅដល់អ្នកប្រើប្រាស់បាទព្រោះអ្នកប្រើប្រាស់គាត់យកលុយមកទិញយើងជួនកាលគាត់មិនមែនទិញជីទេគាត់ទៅទិញដីគាត់ទៅទិញរបស់ដែលមិនមានគុណភាពអញ្ចឹងវាប៉ះពាល់ទៅដល់ផលតំណាំដែលគាត់ត្រូវទទួលបានអានេះជាអ្វីដែលពួកយើងហើយអាទាំងអស់ហ្នឹងយើងអត់ដែលមានការបិទបាំងទេយើងព្យាយាមទៅជែកទៅឲ្យអ្នកដែលផលិតដូចគ្នាហ្នឹងគឺអាសាទៅឲ្យគាត់ទៅបញ្យល់គាត់ទៅព្រោះគុណតម្លៃទៅពេលបងចង់បានអាយុវែង4 10 20ឆ្នាំដោយហ៊ុយយន្តដែលបានដើរមកនេះអ្វីដែលខ្ញុំបានប្រាប់ទៅគាត់គឺទី1គឺគុណភាពនៃផលិតផលរបស់យើងហ្នឹងទៅហើយយើងយកការពិតមកព្យាយាមមកបង្ហាញគេទៅអាហ្នឹងយូរទៅគេគង់តែស្គាល់យើងគេគង់តែប្រើប្រាស់របស់យើងទេអូពិសេសមែនតើបងប្អូនបាទអញ្ចឹងគឺដោយការជម្រាបជូនមកបងមិញយើងហាក់បីដូចជាមានន័យថាដូចមិនខ្វះទេសម្រាប់វត្ថុធាតុដើមណាបងបាទអញ្ចឹងមានន័យថាបងបរិយាកាន់តែច្រើនបងកាន់តែសប្បាយចិត្តនៅពេលដែលពួកគាត់ទទួលបានតម្លៃបន្ថែមបាទនេះគឺជាការកែច្នៃនេះជាការកែច្នៃហើយក៏យើងឃើញថានៅពេលដែលយើងកែច្នៃកាន់តែច្រើនការប៉ះពាល់បរិស្ថានតាមរយៈលាមកសត្វជាពិសេសបងលោកបរិយប្រហែលជាអាចដឹងហើយពាក់ព័ន្ធជាមួយនឹងលាមកសត្វដែលគាត់ពេលដែលគាត់ទុកដាក់អត់ស្រួលវាក្លិនវាអីចឹងទៅប៉ុន្តែបើសិនជាយើងចេញពីកន្លែងទ្រុងមកឲ្យពុបកើបយកមកដល់កន្លែងយើងតែម្ដងអាហ្នឹងគឺយើងកាត់បន្ថយអាក្លិនអាប៉ះពាល់ឲ្យពូចូលមកដល់រោងចក្រគឺមានឡសម្ងួតអញ្ចឹងចូលមកដល់គេសម្ងួតយកចូលមកដល់គេសម្ងួតយកហើយបាទប្រមាត់ក្លិនបាត់អីបាទអញ្ចឹងគឺពេលខ្លះបងប្អូនយើងមើលឃើញផលប៉ះពាល់នៃគេហៅថាលាមកសត្វដែលមិនបាននឹងការរៀបចំគ្រប់គ្រងបានល្អបាទយើងឃើញហើយមានច្រើនបាទតាមបើយើងនិយាយពី 4-5 ឆ្នាំមុនបាទបងប្អូនយើងចំសត្វចំអីហ្នឹងភាគច្រើនគាត់បរហូរចូលប្រភពទឹកបាទគាត់ដាក់ទៅពីអីទៅធ្វើឲ្យមានជំងឺឆ្លងបាទច្រើនដែលធ្វើឲ្យប៉ះពាល់ដល់បរិស្ថានផងសុខភាពផងតែនៅពេលដែលបើសិនជាដូចបងបើកាត់ជារោងចក្រកែច្នៃមួយហើយមានបាទរោងចក្រប្រព័ន្ធបងឬក៏បាទចាប់ផ្ដើមដូចបងអញ្ចឹងច្រើនវាធ្វើឲ្យកាត់បន្ថយការបាទកែច្នៃនៃវត្ថុធាតុដើមដែលជាលាមកសត្វនឹងច្រើនទៅបាទមួយទៀតបងខ្ញុំចាប់អារម្មណ៍ដូចបងលើកឡើងបំបញ្ញមិញបាទថាវាអាចថានៅក្នុងមួយជ្រុងនៃការធ្វើអាជីវកម្មវាតែតែមានការប្រកួតប្រជែងបើសិនជាយើងធ្វើបាននៅផលិតផលទាំងអស់នោះតើបងបារម្ភរឿងការធ្វើទីផ្សារទេបើសិនជាផលិតផលនោះមានគេថាស្តង់ដារដូចគ្នាឬក៏មិនចឹងទីផ្សារវាជារឿងបច្ចុប្បន្នឲ្យការប៉ះពាល់វាអត់ទេសម្រាប់ហ៊ុយយន្តតែម្ដងយើងមិនសូវជាគិតទៅដល់ការនេះពីព្រោះយើងរាល់ថ្ងៃកំពុងតែជំនួសនៅផលិតផលពីដើមឡើយមានតែយកមកពីគេនឹងវាច្រើនដល់ពេលចាប់ផ្ដើមយើងខំបរិខំអីទៅវាយកទៅជំនួសអស់ហ្នឹងហើយអ្វីដែលពួកយើងបងកំពុងតែកកើតមកប្រមាណរោងចក្រចូលមកទៀតហ្នឹងគឺតាមគោលបំណងគឺដើម្បីជំនួសពលតម្រូវការសម្រាប់ទី1ទៅការជីហ្នឹងគឺវាសំខាន់ហើយបាទចំណុចទី2ដែលធំមែនទែនការបរិយាលើវិស័យកសិកម្មមិនថាគោលនយោបាយរដ្ឋាភិបាលមិនថាឃើញប្រជាពលរដ្ឋកំពុងតែពួកគាត់កំពុងមានបញ្ហាដីធ្លីដល់ពេលអញ្ចឹងទៅអ្នកខ្លះគាត់វាអត់មានអីធ្វើរហូតទៅខាងកសិកម្មអញ្ចឹងបានឃើញកសិកម្មឥឡូវផលផុសខ្លាំងអញ្ចឹងគណៈតែធ្វើកសិកម្មខ្លាំងវាទៅការជីច្រើនហើយអញ្ចឹងតម្រូវការវាអត់ទៅច្រើនអញ្ចឹងបើយើងមើលមួយជ្រុងធ្វើដូចបារម្ភនៃការប៉ះពាល់ប៉ុន្តែមើលជារួមមែនទែនដែលខ្ញុំអនុវត្តផ្ទាល់គឺវាអត់ប៉ះពាល់ទេបានន័យថាទំហំការនាំចូលវាធំណាស់បាទហើយតម្រូវការប្រើប្រាស់ក៏ធំដូចគ្នាធំណាស់បាទអញ្ចឹងការកែច្នៃក្នុងស្រុកទោះបី 4-5 រោងចក្រទៀតក៏អត់មានបញ្ហាដែរអត់មានបញ្ហាទេបាទអញ្ចឹងនេះគឺជាចំណុចពិសេសមួយដែលបងបានលើកឡើងហើយនៅក្នុងកម្មវិធីនេះខ្ញុំជឿថាបងប្អូននឹងយកកំណត់បាទដូចបងបាទសភាផ្ទាល់ដែលខ្ញុំគិតថាជាសហគ្រិនគំរូមួយដែលបងប្អូនយើងអាចជឿជាក់លើផលិតផលរបស់គាត់ឬក៏អាចនិយាយបានថាគាត់ជួយច្រើនទៅដល់បងប្អូនដែលតាមការបង្កើតការងារបាទទី1ទាំងការជួយទៅដល់បរិស្ថានដែលយើងយកវត្ថុធាតុដើមមិនថាសម្រាមឬក៏កាកសំណល់លាមកសត្វមកកែច្នៃបាទហើយក៏ដូចជាមួយដែលសំខាន់ទៀតនោះគឺជួយបង្កើនចំណេះដឹងបាទដល់បងដែលគាត់គ្រប់គ្រងវត្ថុធាតុដើមដែលភាគច្រើនដែលហ៊ុយយន្តទៅបរៀនឲ្យធ្វើកំប៉ុងបាទហើយបទកថាបច្ចេកទេសគឺស្តង់ដារដែលបងអាចទិញចូលបានចឹងបាទអរគុណច្រើនបងសម្រាប់ការចូលរួមចែកម្លែកប្រព័ន្ធនេះបាទហើយយើងអាចនឹងមានคลิปបាទថ្មីបន្ថែមទៀតជាមួយបងនៅឱកាសក្រោយបាទអញ្ចឹងក៏អរគុណសម្រាប់បងប្អូនដែលតាមដានទស្សនាបាទคลิปមួយនេះតាំងពីដើមដល់ចប់ដូចគ្នាអរគុណនឹងជូនពរដល់បងប្អូនទាំងអស់ទទួលបានសុខភាពល្អជួបគ្នាជាមួយខ្ញុំបាទនៅវីដេអូក្រោយបន្តទៀតបាទសូមអរគុណ